Hello បងប្អូនបាទអានេះ tractor យើងគឺធ្វើបានប៉ុណ្ណេះហើយហើយចិត្តហើយមែនតើបាទនៅសល់តែតិចតួចទៀតបាទនៅបាញ់ថ្នាំនៅអីហើយអានេះអង្គលបាទអង្គលនេះគឺយើងធ្វើក៏ចិត្តហើយដែរបាទនៅសល់ដាក់ភ្នាងអង្គលអង្គលនេះយើងប្រើអង្គល6ទេបាទព្រោះអី6វាព្យួរចោះជាង7ហើយអង្គលនេះវត្ថុធាតុដើមវាគឺនេះបាទ វែកវែកដួសសម្លអានេះមួយ5000បាទហើយទិញ7ប៉ុន្តែដាក់តែ6ឯងបាទអានេះសម្រាប់យើងដាក់ចកោតក្រោយប៉ុន្តែយើងអត់ទាន់ដាក់ទេអឺព្រោះមិនទាន់កាត់ចកោតបាទមុតបាទនេះមុតចង់មុតដៃផាលនេះអា4ក្រោយនេះក្រាស់ល្អផាលអានេះព្យួននេះបែកតែបើពីរមុខនេះអានេះទិញចំអាវែកអន់ណាទុនទុនតែមិនអីទេបាទព្រោះអីអាមុខនេះវាមិនសូវតឹងជាអាក្រោយហ្មងនេះមុខគេចាំរត់ពីក្រោយគេបាទហើយនេះកង់កង់យើងយើងប្រភេទកង់អឺតាន់នេះអត់មានពវៀតមានអីទេបាទអានេះយើងទិញកាឡាពីចិនមកទិញកាឡាពីចិនហ្នឹងកង់ហ្នឹងទិញមកគូអស់2 10រៀលប៉ុន្តែអាហ្នឹងមិនមែនកង់ទិញមកចឹងស្រាប់ទេណាបាទទិញមកប្រភេទកង់យើងយកមកកែអាប្រភេទកង់អាទេសរុញហ៎ហើយយកមកកែកាត់តែកាឡាបិទជាមួយនឹងកស៊ូយើងកស៊ូប៉ុងតារាងហ្នឹងតារាងបាល់ហ្នឹងបិទមកបាទរៀងអែមដែរអឺកាឡានេះអត់ងាយលបើកទេបើអាកាឡាយើងបិទអាពួកអាកស៊ូកង់នេះងាយលបើកប៉ុន្តែអានេះអត់ទេណាអានេះលេងហ្នឹងបាទងាយលបើកទេមើលតាកេះតែប៉ុណ្ណេះដឹងណាហើយកង់មុខនេះអឺអានេះខ្ញុំអត់បិទតឡើងទេបាទអានេះខ្ញុំចកត់ខ្ញុំដុតដែកដុតដែកចកត់វាអញ្ចឹងវាអត់ងាយលបើកអត់ងាយកែលបើកទេបើយើងបិទពីលើវិលតែ3ជុំលបើកអស់ហើយកបោមុខយើងនេះអឺយើងអត់ទាន់ធ្វើឲ្យពេញលេញនេះដោយសារតែខ្វះសណាញ់មុខខ្វះសណាញ់មុខហើយនឹងកង្ហាល់អត់ទាន់មកដល់អញ្ចឹងយើងទុកវាសិនឲ្យដំបូលនេះយើងហើយនេះនេះកាងយើងអត់ទាន់បាញ់នេះយើងត្រូវបាញ់ពណ៌ខ្មៅហើយអានេះធុងប្រេងវាបាទពួកអាប្រភេទនេះធុងប្រេងវានៅក្រោបហ្នឹងអញ្ចឹងយើងដាក់ហ្នឹងបាទអានេះចាប់គ្រឿងបាទចាប់បូមចាប់ EAC ចាប់អីចោះហើយនិយាយទៅបើកើតតែវាអត់ទាន់ហើយអញ្ចឹងខ្ញុំអត់ទាន់បានតេស្តថតឲ្យមើលទេចាំមើលពេលធ្វើអង្គលទៅឲ្យអស់ចាំដាក់តេស្តមកវីដេអូឲ្យមើលស្រាងនេះខ្ញុំទិញស្រាងវែងពេកបាទស្រាងនេះអឺប្រវែងវាប្រហែលនេះ75ឯងអានេះបើទិញអា10 11មកត្រូវតែមិនអីអានេះចាំមើលស្រែលើកប៉ែលខ្ពស់ជាងនេះតិចទៀតតែនេះបែនបានខ្ពស់នេះបែនបាននឹងហើបកង់ស្ទុយមកអានេះនៅធ្វើចកោតបាទកន្លែងកាច់ចកោតហើយបាញ់ឆ្នាំអីទេទៅហើយណាបងបើសិនចង់កំងអាចតំណតំណងមកបានបាទត្រាក់ទ័រឡានអីក៏បានដែរបាទបាយបាយ។